ជំរាបសួរអំពូមីងនិងកុមារាកុមារីទាំងអស់គ្នាថ្ងៃនេះខ្ញុំមកអានអំណានបនខ្ញុំបិណ្ឌមេរៀនទី81បនខ្ញុំបិណ្ឌអំណានពិធីបនខ្ញុំបិណ្ឌជាប្រពៃណីរបស់ប្រជាជនខ្មែរដែលមានរយៈពេល15ថ្ងៃចាប់ពីថ្ងៃ1រោចដល់ថ្ងៃ14រោចខែភក្ត្របទគេនាំគ្នាដាក់បិណ្ឌឬកាន់បិណ្ឌក្នុងការកាន់បិណ្ឌអ្នកស្រុកចែកគ្នាជាក្រុមដាក់វេនធ្វើចង្ហាន់ទៅប្រគេនព្រះសង្ឃនៅឯវត្តនៅថ្ងៃទី15រោចគេធ្វើពិធីបន់ភ្ជុំបិណ្ឌនៅវត្តពេលនោះមានមនុស្សច្រើនកកកមកជួបជុំគ្នាច្រើនជាងថ្ងៃដាក់បិណ្ឌគេបានយកចង្ហាន់នំចំណីផ្លែឈើតែស្ករនឹងវត្ថុផ្សេងផ្សេងទៀតទៅប្រគេនព្រះសង្ឃនឹងរាប់បាតដើម្បីបញ្ជូនកុសលដល់ញាតិដែលបានចែកឋានទៅប្រជាជនខ្មែរតែងធ្វើពិធីបុណ្យភ្ជុំបិណ្ឌយ៉ាងភ្ជាប់ភ្ជួនជារៀងរាល់ឆ្នាំខ្ញុំរៀបលាអំពូមីងនិងកុមារាកុមារីទាំងអស់គ្នារឿងបនខ្ញុំបិណ្ឌរបស់ខ្ញុំបានអានចប់ហើយខ្ញុំរៀបលាអំពូមីងនិងកុមារាកុមារីទាំងអស់គ្នាអរគុណដែលបានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ